អតិកោរវាងជនជាតិ Drift នៅអ៊ីស្រាអែលនិងប្រជាជនអារ៉ាប់នៅប៉ាឡេស្ទីនជាទំនាស់ចាស់ជាងគេបង្អស់មួយនៅក្នុងពិភពលោកសព្វថ្ងៃឫសគល់នៃចំនួននេះចាក់ជ្រៅទៅដល់សម័យបុរាណកាលប្រមាណ 3,000 ឆ្នាំមុនពូលគឺនៅម្ដុំឆ្នាំ 1200 មុនគ្រិស្តសករាជកាលសម័យដ៏យូរលង់នោះនៅក្នុងដែនដីប៉ាឡេស្ទីនបច្ចុប្បន្នមាននគរមួយឈ្មោះអ៊ីស្រាអែលនិងជនជាតិមួយឈ្មោះអ៊ីស្រាអែលីតជនជាតិអ៊ីស្រាអែលីតនេះដែលក្រោយមកទៀតមានឈ្មោះជាអេប្រឺឬជាជីវរស់នៅយ៉ាងសុខដុមរមនាក្នុងរជ្ជកាលស្ដេចដាវីតនិងបន្តមកទៀតក្នុងរជ្ជកាលស្ដេចសាឡូមុនក្រោយមកនគរអ៊ីស្រាអែលត្រូវបាក់បែកនិងបាត់បង់ក្រោមការឈ្លានពានបន្តមកទៀតគ្នាពីពួកអាសេរីនិងពីពួកបាប៊ីឡូនរាជជនជាតិជីវវិញប្រមាណជាង20,000នាក់កាលនោះត្រូវរត់សាត់ខ្ចាត់ខ្ចាយចេញពីប៉ាឡេស្ទីននិងត្រូវបង្ខំចិត្តនិរទេសទៅរស់នៅគ្រប់ច្រកល្ហកក្នុងតំបន់និងក្រោយមកទៀតទៅរស់នៅអឺរ៉ុបនិងនៅរុស្ស៊ីទោះជាព្រាត់គ្នានិងរស់នៅបែកខ្ញែកគ្នាឆ្ងាយពីមាតុភូមិរាប់សិបរយឆ្នាំក្តីក៏ជនជាតិរីវរក្សាបានជាប់លាប់ល្អតគូនតចៅអត្តសញ្ញាណវប្បធម៌និងសាសនារបស់ពួកគេដោយសារតែច្បាប់សីលធម៌ដែលគេហៅថាតាល់មូដតាំងពីពេលនោះមកដែនដីប៉ាឡេស្ទីនធ្លាក់ទៅក្នុងក្រោមការកាន់កាប់បន្តគ្នានៃចក្រភពផ្សេងៗនិងជាតិសាសន៍ផ្សេងៗរួមមានជាអាតចក្រភពពេកសចក្រភពក្រិចចក្រភពរូម៉ាំងនិងពួកអារ៉ាប់ក្រោយមកទៀតពិសេសពីសតវត្សរ៍ទី16រហូតដល់សង្គ្រាមលោកលើកទី1ប៉ាឡេស្ទីនក៏ដូចដែនដីដទៃផ្សេងក្នុងភូមិភាគមជ្ឈមបូព៌ាដែរគឺជាខេត្តរបស់ចក្រភពជឿកឬហៅម្យ៉ាងទៀតថាចក្រភពអូតូម៉ង់នៅចុងសតវត្សរ៍ទី19ភីបអឺរ៉ុបទាំងមូលផ្ដើមពឹកប្រទេសនឹងបាតុភិប2ទី1គឺការលេចឡើងយ៉ាងផុសផុលនៃចលនាជាតិនិយមជ្រុលប្រកាន់ពូជសាសន៍និងទី2គឺការស្អប់ខ្ពើមខ្លាំងឡើងជនជាតិជីវបាតុភិបសង្គមទាំងពីរនេះដែលពួកអ្នកនយោបាយឆ្លៀតដុតរោលឲ្យក្តៅឡើងជាលំដាប់អង្រួនស្មារតីជនជាតិជីវក្នុងបណ្ដាប្រទេសអឺរ៉ុបនិងរុស្ស៊ីឲ្យភ្ញាក់ខ្លួននិងឲ្យផ្ដើមមានមហិច្ឆតានយោបាយនិងទឹកដីនិយាយបែបផ្សេងជនជាតិជីវផ្ដើមមានគំនិតចង់ស្វែងរកទីតាំងមួយដើម្បីរួមរស់ជាមួយគ្នាគឺនៅក្នុងបរិបទនេះហើយដែលនៅឆ្នាំ1897ក្រោយពីមានការកាប់សម្លាប់រង្គាលដំណាលគ្នាមួយទៅលើជនជាតិជីវនៅអាល្លឺម៉ង់នៅប៉ូឡូញនិងនៅរុស្ស៊ីរួចមកជនជាតិជីវម្នាក់ឈ្មោះ Theodor Herz សម្រាប់បង្កើតចលនាមួយឡើងគឺចលនា Sionist Sion ជាឈ្មោះនៃទួលមួយនៅទីក្រុង Jerusalem ក្នុងដែនដីប៉ាឡេស្ទីនចលនាស៊ីយ៉ូនីសរបស់ Theodor Herz មានគោលដៅមួយធំនោះគឺកេណ្ឌប្រមូលជនជាតិជីវមកពីគ្រប់ទីកន្លែងដើម្បីទៅតាំងទីរស់នៅក្នុងដែនដីប៉ាឡេស្ទីនជាទីដែលកាលពី 3,000 ឆ្នាំមុនដូនតារបស់ពួកគេរស់នៅយ៉ាងសុខសាន្តក្នុងនគរអ៊ីស្រាអែលកាលសម័យនោះនៅចុងសតវត្សរ៍ទី19ប៉ាឡេស្ទីនក៏ដូចសេរីលីបង់ត្រង់ជូដានីតំបន់មេសូពូតាមីនិងឧបទ្វីបអារ៉ាប់ទាំងមូលដែរគឺជាទីរស់នៅរបស់ប្រជាជនអារ៉ាប់ជាពិសេសនិងសុទ្ធសឹងជាបណ្ដាខេត្តរបស់ចក្រភពអូតូម៉ង់ជាឧទាហរណ៍ជាក់ស្ដែងនៅដើមសតវត្សរ៍ទី20ក្នុងទឹកដីប៉ាឡេស្ទីនមានប្រជាជនប្រមាណ500,000នាក់ភាគច្រើនជាប្រជាជនអារ៉ាប់ទោះយ៉ាងណាចាប់ពីចុងសតវត្សរ៍ទី19ទៅជនជាតិជីវផ្ដើមនាំគ្នាចាកចេញពីអឺរ៉ុបទៅកាន់ប៉ាឡេស្ទីនពួកគេចូលទៅរស់នៅក្នុងដែនដីប៉ាឡេស្ទីនក្នុងពេលមួយដែលចក្រភពអូតូម៉ង់កំពុងបាក់កម្លាំងនិងបាត់បង់ឥទ្ធិពលសឹងថាអាចដួលរលំរលាយគ្រប់ពេលវេលានិងក្នុងពេលមួយដែលពួកមហាអំណាចពិសេសអង់គ្លេសនិងបារាំងកំពុងនឹកមុំីចង់ក្រសោបយកដែនដីយុទ្ធសាស្ត្រមួយចំនួនរបស់ចក្រភពអូតូម៉ង់ដូចជាភូមិភាគមជ្ឈិមបូព៌ាជាដើមម្ល៉េះហើយនៅឆ្នាំ1914មុនសង្គ្រាមលោកលើកទី1ផ្ទុះឡើង
និង ដោយសារតែ សកម្មភាព របស់ ចលនា សយូនីស្ត ជួន ជាតិ រ៉ីហ្វ ដែល ចូល ទៅ រស់ នៅ ប៉ាឡេស្ទីន មាន ចំនួន រហូត ដល់ 85,000 នាក់ និង ផ្ដើម ទាស់ទែង គ្នា បណ្ដើរ ជាមួយ ប្រជាជន អារ៉ាប់ នៅ ទី នោះ គឺ នៅ ក្នុង បរិបទ តាន តឹង បែប នេះ ហើយ ដែល នៅ ឆ្នាំ 1917 ខណៈ ដែល សង្គ្រាម លោក លើក ទី 1 ជិត ដើរ ដល់ ទី បញ្ចប់ ស្រាប់ តែ អង់គ្លេស ចេញ មុខ គាំទ្រ ជា ផ្លូវ ការ ចលនា សយូនីស្ត របស់ Theodor Herz កាលនោះ Balfour ដែល ជា រដ្ឋមន្ត្រី ក្រសួង ការ បរទេស អង់គ្លេស ថ្លែង គាំទ្រ ជា ផ្លូវ ការ ថា ត្រូវ តែ ឲ្យ មាន យូ ឬ ឆាប់ ទឹក ដី 1 សម្រាប់ ជន ជាតិ រ៉ីហ្វ នៅ ប៉ាឡេស្ទីន ប្រមុខ ការ ទូត អង់គ្លេស ប្រកាស បែប នេះ ត្បិត ចក្រភព អូតូម៉ង់ ដែល ជួល ដៃ ជាមួយ អាល្លឺម៉ង់ នៅ ក្នុង សង្គ្រាម លោក លើក ទី 1 ត្រូវ ក្រុម អ្នក ជិត ឈ្នះ សង្គ្រាម ពិសេស បារាំង និង អង់គ្លេស គ្រោង ពុះ ចែក គ្នា កាន់ កាប់ ហើយ កាល សម័យ នឹង អង់គ្លេស ចង់ ត្រួត ត្រា ដែន ដី ប៉ាឡេស្ទីន យ៉ាង ណា ក៏ដោយ ការ ថ្លែង បែប នេះ របស់ ប្រមុខ ការ ទូត អង់គ្លេស Balfour នាំ មក ភ្លាម ភ្លាម នៅ ផល វិបាក ធ្ងន់ ធ្ងរ មែន ទែន សម្រាប់ ប្រវត្តិ សាស្ត្រ ហេតុ អ្វី ម្យ៉ាង ពី ព្រោះ ចាប់ ពី ពេល នោះ មក ប្រជាជន អារ៉ាប់ ក្នុង ភូមិភាគ មជ្ឈិមបូព៌ា ផ្ដើម ចង កំហឹង នឹង ចក្រភព អង់គ្លេស និង ផ្ដើម តស៊ូ ខ្ទប់ មិន ឲ្យ ជន ជាតិ រ៉ីហ្វ ចូល មក តាំង លំនៅ ឋាន ក្នុង ទឹក ដី ប៉ាឡេស្ទីន ម្យ៉ាង ទៀត ពី ព្រោះ ចាប់ ពី ពេល នោះ មក ជន ជាតិ រ៉ីហ្វ ផ្ដើម ជឿ ជាក់ ថា ការ បង្កើត រដ្ឋ អ៊ីស្រាអែល មួយ នៅ លើ ទឹក ដី ប៉ាឡេស្ទីន លែង ជា ការ ស្រមើ ស្រមៃ ទៀត ហើយ យ៉ាង ណា ក៏ដោយ ក្រោយ សង្គ្រាម លោក លើក ទី 1 សង្គម ប្រជា ជាតិ ដែល ពី សាប រាំង ហៅ ថា la société des nations និង ដែល កាល នោះ មាន តួ នាទី ស្រដៀង គ្នា នឹង អង្គ ការ សហ ប្រជា ជាតិ សព្វ ថ្ងៃ សម្រេច ប្រគល់ សិទ្ធិ ឲ្យ អង់គ្លេស និង បារាំង ចែក គ្នា កាន់ កាប់ រដ្ឋបាល នៃ ភូមិភាគ មជ្ឈិមបូព៌ា ជាអាត អង់គ្លេស គ្រប់ គ្រង ប៉ាឡេស្ទីន ឯ បារាំង វិញ ត្រួត ត្រា លីបង់ និង សីរី គឺ នៅ ក្នុង បរិបទ នេះ ហើយ ដែល ពី ឆ្នាំ 1920 ដល់ ឆ្នាំ 1939 ចំនួន ជន ជាតិ រ៉ីហ្វ នៅ ប៉ាឡេស្ទីន កើន ពី 100,000 នាក់ ទៅ 470,000 នាក់ ខណៈ ដែល កាល សម័យ នោះ ប្រជា ជន អារ៉ាប់ នៅ ប៉ាឡេស្ទីន មាន ចំនួន មិន ដល់ 600,000 នាក់ ល្អ ផង អញ្ចឹង ហើយ បាន ជា នៅ ឆ្នាំ 1939 ក្នុង ពេល ដែល សង្គ្រាម លោក លើក ទី 2 ហៀប នឹង ផ្ទុះ ឡើង តួ អង្គ សំខាន់ នៃ ចំនួន រវាង ជន ជាតិ រ៉ីហ្វ និង ប្រជា ជន អារ៉ាប់ លេច ឡើង ច្បាស់ ក្រឡែត ហើយ ជា ស្រេច ជា បឋម មាន បណ្ដា ប្រទេស មហា អំណាច ដែល ចង់ រក្សា ឥទ្ធិពល របស់ ពួក គេ នៅ ក្នុង ភូមិភាគ 1 ដែល សម្បូរ ទៅ ដោយ សម្បត្តិ ធម្ម ជាតិ បន្ត មក ទៀត មាន ចលនា សយូនីស្ត ដែល ចង់ បង្កើត រដ្ឋ អ៊ីស្រាអែល 1 នៅ ប៉ាឡេស្ទីន ក៏ មាន ដែរ ប្រជា ជន អារ៉ាប់ នៅ ប៉ាឡេស្ទីន និង បណ្ដា ប្រទេស អារ៉ាប់ ជិត ខាង ប៉ាឡេស្ទីន ដែល ចង់ ផ្ទុក គុំ ឲ្យ រដ្ឋ អ៊ីស្រាអែល 1 កើត ឡើង បាន នៅ ក្នុង តំបន់ ក្រោយ សង្គ្រាម លោក លើក ទី 2 ដោយ ហេតុ តែ អំពើ ប្រល័យ ពូជ សាស រ៉ីហ្វ អនុវត្ត ដោយ របប ណាស៊ី អាល្លឺម៉ង់ របស់ ហ៊ីតឃ្លែរ ជន ជាតិ រ៉ីហ្វ កាន់ តែ យល់ ឃើញ ថា បង្កើត រដ្ឋ អ៊ីស្រាអែល 1 ឡើង ជា ការ ចាំបាច់ ប្រកែក មិន បាន ម្ល៉េះ ហើយ ច្រើនឡើង ជន ជាតិ រ៉ីហ្វ នៅ អឺរ៉ុប និង នៅ អាមេរិក សម្រេច ចិត្ត ចូល ទៅ រស់ នៅ លើ ទឹក ដី ប៉ាឡេស្ទីន នៅ ប៉ាឡេស្ទីន ពួក គេ ត្រូវ ទទួល ដោយ ទី ភ្នាក់ ងារ រ៉ីហ្វ ដែល កាល នោះ ដឹក នាំ ដោយ ដេវីត បេងហ្គូរីយុង អំពើ ប្រល័យ ពូជ សាស រ៉ីហ្វ ក៏ អង្រួន ស្មារតី របស់ បណ្ដា ប្រទេស មហា អំណាច ឲ្យ ជួយ ឈឺ ឆ្អាល កាន់ តែ ខ្លាំង ដែរ បុព្វហេតុ របស់ ជន ជាតិ រ៉ីហ្វ ខណៈ ដែល រ៉ីហ្វ និង អារ៉ាប់ នៅ ប៉ាឡេស្ទីន ទាស់ តែង គ្នា និង ប្រយុទ្ធ គ្នា កាន់ តែ ខ្លាំង អញ្ចឹង ហើយ បាន ជា នៅ ថ្ងៃ 8 កុម្ភៈ 1947 អង់គ្លេស ប្រកាស ទទួល ស្គាល់ អសមត្ថភាព របស់ ខ្លួន ក្នុង ការ រក្សា សណ្ដាប់ ធ្នាប់ នៅ ក្នុង ដែន ដី ប៉ាឡេស្ទីន ហើយ សម្រេច បញ្ជូន សំណុំ រឿង ទៅ ឲ្យ អង្គការ សហ ប្រជា ជាតិ ដោះ ស្រាយ នៅ ទី បំផុត នៅ ខែ វិច្ឆិកា 1947 អង្គការ សហ ប្រជា ជាតិ សម្រេច ពុះ ដែន ដី ប៉ាឡេស្ទីន ជា 2 មួយ កំណាត់ ឲ្យ ទៅ ពួក រ៉ីហ្វ និង មួយ កំណាត់ ទៀត ឲ្យ ទៅ ពួក អារ៉ាប់ ប៉ុន្មាន ខែ ក្រោយ មក គឺ នៅ ថ្ងៃ 14 ឧសភា 1948 David Ben-Gurion ដែល ជា ប្រធាន ទី ភ្នាក់ ងារ រ៉ីហ្វ នៅ ប៉ាឡេស្ទីន និង ជា តំណាង នៃ ចលនា សយូនីស្ត ប្រកាស ការ ចាប់ បដិសន្ធិ ឡើង នៃ រដ្ឋ អ៊ីស្រាអែល